Arun, so today, Mitsu or Lugnan in Kanya, Rimijeta and Slap Kam of Viti, Kuput Madekamang Jetty Group. Nish Chieniti Kuput Madekamang, Samsun Ka Chaparam, Town Pratica on Thrachit. But Panda Doro Rubberg, Om Arsound Jeju Hainan, មានតែអត់មានទេប៉ុន្តែមានរហូតក្នុងគ្រាន់តែថាអមមិនសោកយាយដូចជាភ្នំភ្លើងផ្ទុះនៅហ្វីលីពីនផ្ទុះនៅណែឥណ្ឌូនេស៊ីនៅណែបាលីហើយណែជនភៀសខ្លួនរត់ចេញពីភ្នំភ្លើងផ្ទុះអីហ្នឹងវាខ្លាយទៅជាព័ត៌មានដែលយើងចិត្តតែមើលហើយយើងសោកទុកនៅគៀនដល់វាព្រោះវាព័ត៌មាន ไอ้เตียดเตียดนั้นเวียทมเลยนั่งชงายนะนี่บางหางอ้อยเคยท่าพิภพโลกกันแต่พิบะเตอพิบะเตอบางคนโดยเฉพาะมิ่งนี่เนาอลาสกาเนาคางกราวมเนาคางกราวมโคดิยักคือไป ខាងជើងឈៀងខាងលិចរបស់វ៉ានគូវើអមជឿថានៅវ៉ានគូវើដែលហៀតាំងឈွန်នៅនឹងឯងតាំងឈွန်នៅនឹងឯងប្រហែលជាទទួលការរញ្ជួយដឹងថារញ្ជួយផែនដីដឹងថារញ្ជួយផែនដីដែលពីព្រោះរញ្ជួយផែនដីណែលេខ 7,700 km ពីខាងត្បូងខូឌីយ៉ាក់នឹងឯងរបស់អាឡាស្កានឹងប៉ុណ្ណឹងក៏ដោយសារតែកម្រិតនៃការរញ្ជួយនេះក៏មាននៅក្នុងសមុទ្រក៏មានការផ្អើលភ័យព្រួយអ្នកនៅអាឡាស្កានៅជ្រោយអាឡាស្កាជាច្រើននឹងក៏បាននាំនិរត់បើកឡានទៅខាងលើទៅពីព្រោះគេភ័យព្រួយខ្លាចណែ រលកសេនាមីនឹងឯងដែលបាត់ពិសោធន៍នៅឆ្នាំ2004របស់បងចាំដែររលកសេនាមីនឹងឯងបានសម្លាប់អស់ជិត1លាននាក់តាមពិតអស់ជិត1លាននាក់គឺជាង50ម៉ឺននាក់នៅចំនួននឹងឯងហើយរញ្ជួយផែនដីមួយទៀតយ៉ាងធ្ងន់ណាស់ដែរនឹងប្រមួយកដកសញ្ញាផ្លាយមែនតិចទេនៅកោះជាវ៉ានៅយុបមិញនេះដែរ នៅក៏ទៅមកដុំអានឹងវាផ្ដាំផ្សងគ្នាទៅលើឈៀងខាងជើងទៅលើឈៀងខាងកើតទៅរបស់ជាវ៉ាទៅនឹងគឺអាឡាស្កាហ្នឹងឯងបាទដែលរញ្ជួយផែនដីហ្នឹងដោយសារតែរញ្ជួយផែនដីហ្នឹងអមកណ្ដាលជម្រាបជូនតែប៉ុណ្ណឹងទេហើយអត់មានរលកសេនាមីទេក៏ប៉ុន្តែអមចង់ ជូនព័ត៌មានអរគុណច្រើនហើយណែ V1 ពីស្រុកខ្មែរបានផ្ញើបានផ្ញើការបកប្រែមកឲ្យស្រេចអំពីព័ត៌មានដែលចាប់អារម្មណ៍ល្អហ្នឹងឯងអមសុំសរសើរអូខេនិយាយអំពីមេដឹកនាំនីរទេសខ្លួនរបស់ម៉ាល់ឌីវលោកមហាម៉ាត់ណាសាបានរិះគន់ការវិនិយោគរបស់ចិននៅក្នុងប្រទេសរបស់លោកដែលគ្មានតម្លាភាពនិងមិនគោរព នីតិវិធីអ្វីឡើយដោយហៅការវិនិយោគរបស់ចិនជាការទិញអធិបតេយ្យរបស់ម៉ាល់ឌីវការលបយកកោះបានកើតឡើងក្រោមរូបភាពនៃវិនិយោគតាមរយៈការទិញដីនិងគេហដ្ឋានរចនាសម្ព័ន្ធធំៗហើយក៏ទិញអធិបតេយ្យម៉ាល់ឌីវតែម្ដងបាទ ការចោះប្រកាន់របស់អតីតអ្នកដឹកនាំប្រទេសដ៏តូចមួយនេះនឹងឯងណែធួនធ្ងន់ណាស់ហើយក៏ជាកញ្ចក់ដែលបង្ហាញឲ្យឃើញគ្រោះថ្នាក់របស់ប្រទេសចិនដែលធ្វើទៅលើប្រទេសនានាជាពិសេសប្រទេសម៉ាល់ឌីវនឹងឯងសូមជម្រាបថា ប្រទេសម៉ាល់ឌីវឬក៏ម៉ាល់ដាយម៉ាល់ឌីវនឹងឯងនៅចុងខាងត្បូងប្រទេសឥណ្ឌាបំផុត
hay nâu khẳng tập bốn chiên khẳng lách rô bó bà tê Sri Lanka tàu chích xa xa rạp lê xôn nâu khăn ông xa mật ảnh địa. Chấm nói trăng nâng ánh có vị trí chấm nói trọ chô tàu xa mật cửa hòm, xa mật Ả Rập để chỉ trọ cả sắp xái rồi có cả thua đầm ná rồi bỏ nhạc chùm nuôn chôn chết Ả Rập để khán sát nạ Islam nâng hơi có nè rít riêng đàl tàu Malaysia, tàu Indonesia hơi nè làng một nó sọc chàm sọc ai dưới nha cứ một tàm cho lọ nâng đàl ông chọn chùm riêng nâng. Xôm chùm riêng thả Maldives miền có chỉ tràn hơi có nước về nấu bia bia tức chỉ tràn tàu tiệt có nè mà pay play nâng ấy nè kề để kề rọ bánh chốt hơi có miền nè à bách nè mà đom chăng chăng về tai để miền à bách đom thọc sạch ấy làng bọn tịnh tuổi nâng ấy để phơi ao chân chập à rắm hay về ôm về nước khơi từ đó nè nước khơi từ đó chân nè bùm đầy đã nó bùm đầy bằng cả chỉ có số bạc thì mình nó số một chân càng bùng đúng bao phần à nó cứ chập chỉ nè trâu chật à bạc chỉ trâu chật là bạc chân mà giang tiệt nương ấy Maldives nương ấy chỉ bờ tê đẻ kề rọp đó thà cứ chỉ bờ tê đẻ tiếp chieng kề bằng phớt vì phù cầm bố có khá nâng ấy ở chỗ có chỗ cầm bố rồi bác có đề nè bố chương kê rồi bác kê nâng ấy miền mình đọc bì mẹt phóng cứ miền tài mùi mẹt chương này hợp bị tức mó bà sân chìa nè bà sân chìa rồi lột thông thông mó nâng cứ vay tục chô có nâng tài mà đọc bánh đáy bà kê nì dưới ông bì trước đây này ในปีพบโลกดาวลางเนาะบางคนเกมันเต้าแต่รถนั่งเกมเต้าแต่รถเฮ้ยดอลเกอรถแต่วิ่งไปเต้าเจียเต้าเจียจันคำพรังเต้าเทววินยกตนเอาหนังดอลจังบานถึงได้ท่าจันเกดั้งท่าปีพบโลกดาวลางนั่นคือพอได้บางคนคือมันเต้าแต่เฮ้ยจันฉบับเจียอมเจือระฉบับเจียกฐถาเนี่ยก็ยกก็คลาบานหายนั่งตีเจ็ดกับโบมได้ด่าตอนเวกาเตอร์จีก็ดาทมโรบอทจันดาจังบานตาหายโอเคสมบันต่อตัวเด็ดลูกอ้างถ้าก็โตอย่างติดจำนวนดับประมุ่ยเต่าดับผมเปิลเต่าเล็บยกบานได้ถ้าเต่าบานจันเล็บยกเต่าหายมาตามตีพเนจรโรบอทโรแทรถนั่งรถแต่ปนท้ายอาเกะรัฐทูตมาลดีวประจำสไลลังกาโมฮัมหมัดฮุเซนชาริฟตัดเจ้าดำนางมาลดีวนี่เย่ถ้ารัฐทอมรุ่งบานฮามกาครุบครองก็หนามุ้ยเบอร์เหมือนบานบอตุนวินโยกทมโนเตโลกบันตอถ้าโยงตามฉบับหนึ่งวินโยกหนึ่งวินิยกินอาจกรุบกรองกับบ้านลูตราแต่บัตุนเลือมวยปอนเลียนดอลลาร์มกตุลเป็นนี่เหมือนตอนเมียนกาโรคซีตรงตรีทมแบบนี้เนาลายเตะจำพวกกาจูลวิ้งกรมหุ่นจันบานจูลรีสอร์ทชิชราห์แมนแบบจูลรีสอร์ทนั่งบาปโอนเราเวทลอบอภิเอ็นหายคือสันทากีสนาเนาสำหรับทัวริสไอ้นะวิจารณ์แต่แกหาท่าจารณ์แต่เกณฑ์ยมท่าอริสอดอิสอดนั่งเวสอาดหายก็หายเวียงทลายเจียงนะเจียงแต่สำนักเจียงสันทากีโอเคฉบับเจริสอดจะไหนพี่พวกดับบอลนั่งเจียดับบอลแต่กระดาวคลังนะหายก็โตยเนาะกระดาษสมบัติจังบาบนเกิดมือเท่าเวนเมียนเมียนสะพานนะพี่สมบัตินะกูจะตีจับอารัมโรบัสตูริสอมสมอานเนี่ยสมอานนั่งลางวิ่งแต่กูจะตีหยาบอารังปีโปรตเกฮาวถ้าอัตยตะเมดักน้อมนี่หรือเตะคล้วนโรบัสมาลดิว
ือโลกมหามัดนาชิดนั่งไอ้โลกจีโลกทั่วจีทั่วจีเฮาถับประเทศนี้ถ้าไปได้อมจำอมเมียนอาณาหนึ่งโลกเจ้าประเทศนี้ถ้าไปได้ได้ตราบานเกย์ตำเละโดยสายดังนั้นคือจะกาตันดามอำนาจคินเนลขนมนั่งไอ้หายเกย์ดังนั้นนายคนนี้นั่งไปจะไปป้อนเท่านึงเรื่องในวินยกตนหรือมันวุ่นตัวตูลยกมันตัวตูลยกหรือก็อ่านอนุญาตมันอ่านอนุญาตได้จังไงนะโอเคก่อนบานเสถ่าบานริกุนกาวินยกตนระบบจันนุขนงประเทศระบบโลกได้ขมิ้นตำลาเพียบนั่งมันเมียนกรุบนิเตวที่เอาไว้ไล่โดยห้าวการวินยกตนระบบจันเจียกาติงอัฐปไตยระบบมาลดีฟติงอัฐปไตยระบบมาลดีฟการเล็บยกกอบบานการล้างกรอมรูปเพียบวินยกตามระยะการติงได้หนึ่งเกหะท่าหนึ่งเกหะทารัชนาสมปอนทมทมเฮยก็ติงอัฐปไตยมาลดีฟแต่มาดองลูกบานอ้างท่าก็โตยโตยอย่างติดจำนวนดับประมวยเต่าดับผมเปิลเต่าบานเล็บยกเต่าเราบานจันเล็บยกต่อให้บ่ตามตีพนักงานปอร์เมียนระบบโรเตอร์ปนท้ายอาเกียร์รัตุมาลดิวประจำสไลลังกาบานปะดิเซตต่อเจ้าเฮยดำนางมาลดิวนึงไอ้บานนี่เยธารัตทอมมันนุ่งบานห้ามกากรุบกรองก็หน้ามวยบ่เหมือนบานบ่ตนวินยกทอมโนเตะบ่าบ่าวบนสังเกตเหมือนนะนุ่งนุ่งประเทศจีจานแดรัฐาปิบาลบานบำเพียนรัฐธรรมนุญเกจรานแต่เลือกยกรัฐธรรมนุญยกมกเจียงให้นะเจ้าประชาเกจรียงถ้าประกอบเต่าดอยนิติรัฐให้ยื่นกรุบดอรัฐธรรมนุญให้รัฐธรรมนุญบานใจถ้าไอ้นาจังนั้นอันนั้นนะอมสเกตเคยจังผ่องนะอ๋อคนจรานดอลเนี่ยดอลเนี่ยนะโจรวมนะสักการะคลานเราสกมาแต่ก็โจรวมขนมกาขนมกาชบิดยกขนมกาชบิดยกปอนเมียนอันนั้นคือสัตเจปอนเมียนแต่กลับเราขนมไงนาเนาะไอ้ดอลจังเต้าอมเชื่อท่านะก็เมียนโทสนะเมียนกาโยดังอัมปีปอนเมียนเอาไว้เต้าปอนเมียนสำคัญให้เอาไว้เต้าปอดมีนได้มนุษย์จิจารันเกจับอารมณ์นัดเขาเนียตรังนั่งมาไงนี่สมจูนปอดมีนแต่ปนังจับไปโบนะประคำโจลเต้าขนมเรื่องนะใส่ให้นังปรอกบาดสมอ้อยสกหายสบายพองอรุณสุสดายบาดจะเมียบสู่อ๋อลูกแนวเนียงไก่หนาเมียเยตาเนี่ยสดับกรรมวิธีกระปิดไม่ได้ขมังจิตติกรุบนิชเจนเนติกระปิดไม่ได้ขมังไงนี่อมสมจูนเรื่องแปะปอนเตาหนึ่งใส่ให้หนึ่งโปรตังปีมองตีมวยจังตะมองเตาหนึ่งเวชปอดเมียนพ้องหายจูนปอดเมียนหนึ่งไอแปะปอนเตาหนึ่งเรื่องใส่ให้หนึ่งโปรมองตีปีอมหนึ่งบรรตาเรื่องพบแต่งดับระบาตรึกในมหาเยียนแต่องบานใหญ่หมอกรอทั้งไงหมอกหายนี้ดำไปคำปรังขมอยดักบอมโอนแต่สดับเต่าไอ้นะกอดบานโยกไปตอนเปรเลียบาดบอมโอนดังสลับหายประมาณทั้งไงนี้นู้สก็อเมริกนึงเกประมาณทั้งไงนี้คือจะไปเสจจงสัปดาห์ก่อนลองเต่านี้มีนปฏิกรรมจิตรานได้เกี่ยวหาท่าพิหะจิตราระบบสตรีดำใบสตรีพิหะจิตราระบบสตรีดำใบสตรีนังเองเวียมีนและคณะนโยบายดำใบตามปัจจุบันดำใบเจตนาระบบเนี่ยได้คำปรังรุ่นอย่างนังเองนึงคือดำใบรุ่นจานตัวโรคดำไปรุ่นจานตัวโรคมัตเตนิเนกาโรบ
នយោបាយជាពិសេសរបស់សភាដើម្បីរៀបចំការបោះឆ្នោតនៅ11ខែ11ខែទៀតនៅខាងមុខនេះគឺនៅឆ្នាំនេះជាឆ្នាំទី2របស់អាណត្តិប្រធានាធិបតីឆ្លងហើយណាដល់អញ្ចឹងទៅនៅស្រុកអាមេរិកនេះគេបោះឆ្នោត 2 ឆ្នាំម្ដងគេហៅថាមីតធមអេលិកសិននឹងឯងគឺគេបោះឆ្នោតសភារដ្ឋសភាកាន់ការងារតែជាប់តំណែងកាន់ការងារ 2 ឆ្នាំម្ដងគេត្រូវបោះឆ្នោតឡើងវិញហើយបងប្អូនហើយតែបានគេហៅថាមីតធមក៏ប៉ុន្តែនៅក្នុងការបោះឆ្នោតនឹងឯងវាមានណា 1/3 របស់កៅអីប្រតិភិយាដែលមានអាយុកាលប្រាំមួយឆ្នាំនឹងក៏ត្រូវបោះឆ្នោតណាផ្លាស់ប្ដូរដែរដោយហេតុនេះ ទោះបីជា midterm គឺការបោះឆ្នោតនៅរយៈកណ្ដាលនីតិកាលកណ្ដាលនឹងមិនសូវជាសំខាន់ក៏ប៉ុន្តែគឺជាការបោះឆ្នោតដែលសំខាន់ខ្លាំងណាស់ក្នុងការដណ្ដើមយកកៅអី របស់គណៈបកទាំងពីរនៅក្នុងសហរដ្ឋអាមេរិកនេះជាពិសេសគណៈបកដែលអត់បានអំណាចប្រធានាធិបតីគឺគណៈបកប្រជាធិបតេយ្យនឹងឯងខំប្រឹងរកមធ្យោបាយឃោសនាយ៉ាងណាដើម្បីឲ្យបានកៅអីតំណាងរាស្ត្រនឹងឯងហើយនឹងប្រជាធិបតេយ្យនឹងឯងឲ្យបានជាច្រើនបំផុតក្រែងលោបានខ្លាយទៅជាអ្នកដែលនៅ ខែនៅខ្លាយបានទៅជាមតិភាគច្រើននៅក្នុងសភាទាំងពីរពីព្រោះសប្តាហ៍ថ្ងៃនេះសភាទាំងពីរនៅក្នុងកណ្ដាប់ដៃរបស់គណៈបកសាធារណរដ្ឋដែលជាគណៈបកកាន់អំណាចនឹងផងដែរនៅក្នុងចំណោមនយោបាយដែលគេខំប្រឹងរុញច្រានធ្វើយ៉ាងណាដើម្បីសំអុយ ប្រធានាធិបតីត្រាំនឹងឯងដើម្បីបានកៅអីផងបើគេបានកៅអីច្រើនទៅឧបមាថាបើសិនជាសភាតំណាងរាស្ត្រនឹងគេបានកៅអីច្រើនគេខ្លាយទៅជាអ្នកគ្រប់គ្រងសភាតំណាងរាស្ត្រទៅវិញនឹងគឺគេនឹងមានលទ្ធភាពបោះឆ្នោតគេហៅថា impeach នៅនឹងឯងគឺជាភាសានយោបាយរបស់សហរដ្ឋអាមេរិកខ្ញុំមិនដឹងជាខ្មែរយើងហៅអីទេអមមានតែហៅថាសភាកាត់ទោសប្រធានាធិបតីឬក៏កាត់ទោសអ្នកតំណាងរាស្ត្រឬក៏សភារដ្ឋឯងផ្សេងទៀតអានឹងសិតតែគេហៅថា impeach បងប្អូនគឺការកាត់ទោសនឹងឯងបើសិនជាកាត់ទោសបាននឹងគឺប្រធានាធិបតីនឹងត្រូវគេទាញទម្លាក់អញ្ចឹងដែរបង ដោយហេតុនេះហើយបានជាអំនិយាយថាចលនាដើមបីស្ត្រីនឹងគឺជាចលនារបស់ឆ្វេងអានឹងវាជាការពិតទៅហើយតាំងពីណាពីណាមកគឺជាចលនារបស់ឆ្វេងទេហើយសូមកុំភ្លេចអំតែងតែភ្ជាប់ថាចលនារបស់ស្ត្រីគឺក៏ឬក៏ចលនារបស់អ្វីអតីតជាច្រើននឹងឯងពេលដែលចាប់ផ្ដើមឡើងសុទ្ធតែល្អទេក៏ប៉ុន្តែដល់តែពេលយូរទៅយើងនឹងឃើញថាគឺជាចលនា បងវិញបងវ៉ាន់របស់ឆ្វេងដែលអន្តរធានចលនាឆ្វេងរបស់ខាងឆ្វេងដែលគេខំប្រឹងលើកឡើងក្នុងរឿងស្ត្រីនឹងវាពាក់ព័ន្ធទៅនឹងរឿងប្រធានាធិបតីត្រាំនៅពេលដែលគាត់និយាយជាឯកជននឹងឯងគាត់បាននិយាយសំទោសដែលអមប្រាប់ពាក្យថានិយាយជាឯកជននឹងគឺជាភាសា ប្រុសប្រុសជួនកាលភាសាប្រុសប្រុសនោះប្រហើនកងកាចហើយសើចលេងរបស់ប្រុសប្រុសហ្នឹងអានឹងវាជារឿងរបស់ប្រុសគេហៅថានិយាយជាឯកជនកាលណានិយាយជាឯកជនគេមិនដែលយកអានឹងយកមកចងនៅក្នុងសាធារណៈនោះទេពីព្រោះអានឹងវាជាគាត់ជាភាសារបស់ឯកជនទេហើយតួ អង្គប្រធានាធិបតីត្រាំនឹងគឺជាតួអង្គដែលអមនិយាយហើយថាមាត់អត់សទះមាត់ដាច់អមែនធំតែមាត់ដាច់ទេមាត់អត់សទះណែលោកគ្រូតែងតែនិយាយថាគាត់នឹងគួរឲ្យស្ដាយណាណែ
mọt របស់គាត់នឹងវាអត់មានតម្រង់បានន័យថាមាត់របស់គាត់អត់មានតម្រង់អាមានតម្រង់នឹងបានសេចក្តីថាខួរក្បាលវាគិតឃើញអញ្ចឹងហើយក៏ប៉ុន្តែគេមានតម្រង់ទៅដល់ពេលអាមាត់វាចេញមកវាអត់ចេញទេគេថាអាមាត់អាស្អីដែលអាក្រក់ក្នុងខួរក្បាលគេអត់ចេញទេក៏ប៉ុន្តែប្រធាននេះថាប្តីច្រំនឹងគាត់ចេញអញ្ចឹងនឹងឯងជាពិសេសចេញមួយហើយក៏ត្រូវបានស្ត្រីនឹងគេបានលះនឹងឯងគេវាយប្រហារជាច្រើនក៏ប៉ុន្តែដោយសារតែស្ត្រីគេវាយប្រហារជាច្រើននឹងឯងគេវាយប្រហារនៅត្រង់ថាដូណាល់ត្រាំនឹងគឺពពួកអាស្បែកសគឺពពួកអាប្រុសស្បែកសដែលគ្រប់គ្រងសេដ្ឋកិច្ចគ្រប់គ្រងនយោបាយហើយដែលរើសអើងមើលស្រាលទៅលើស្ត្រីនឹងគេថែងតវាយអញ្ចឹងបងប្អូនគេថែងតវាយអញ្ចឹងណាដល់តគេវាយប្រធានាធិបតីឆ្រំអំពីរឿងខុបខិតជាមួយនឹងរុស្ស៊ីនឹងវាអត់បានពីព្រោះជាការដែលគេដាំស្លដោយមូលបង្កាច់នឹងឯងវាអត់បានចេញជាហេតុផលទៅគេក៏សុកចិត្តបូជាណែតារាខាងឆ្វេងរបស់គេជាច្រើនដែលបងប្អូនដឹងស្រាប់ហើយយើងឮហើយគឺគេនិយាយអំពីរឿងថៅកែកុនតួកុនតួលខោនតួចម្រៀងតួអីជាច្រើនដែលសុទ្ធតែជាឆ្វេងហ្នឹងឯងត្រូវបានគេទាញទម្លាក់តួទូរទស្សន៍ក៏ចឹងដែរត្រូវបានគេទាញទម្លាក់ដោយធ្លាប់ដោយធ្លាប់អ្នកទាំងនោះបានធ្លាប់ណែកេះគៀវស្ត្រីដែលនៅក្រោមអំណាចរបស់ខ្លួននឹងឯងណែយកផលប្រយោជន៍រំលោភទៅលើស្ត្រីនឹងឯណាចឹងអស់ណែអ៊ំហៅថាគេបូជានឹងពីព្រោះអញ្ចឹងហៅថាគេបូជានឹងពីព្រោះថាពពួកអ្នកដែលល្មើសបំពេញទៅលើស្ត្រីខាងផ្លូវភេទហ្នឹងណាតាមពិតណាបងប្អូនគឺពពួកខាងឆ្វេងហ្នឹងឯងច្រើនជាងភាគរយនោះជាពីច្រើននោះច្រើនជាងខាងស្ដាំសម្បើមណាចាំតិចទៀតអំពញ្ញុលអាហ្នឹងក៏ប៉ុន្តែស្ថិតិការពិតហ្នឹងគឺវាអញ្ចឹងហើយណែដោយហេតុថាពពួកហ្នឹងគឺជាពពួកដែលលាក់ពុតបុតគេហៅថាhypocrite នឹងឯងបានបិទមាត់បិទកណែសំរោះឬក៏ហូបចុកនៅណែណែហូបចុកឬក៏បានទទួលផលអំពីដំណែងរបស់ខ្លួនដោយការណែស្រាតខោឲ្យណែឲ្យថៅកែនឹងឯងយកអីណាយ៉ាងងាយចឹងទៅនឹងឯងក៏អត់ហ៊ានមាត់ទេក៏ប៉ុន្តែលើកនេះស្រាប់តែប្រមាណ3-4ខែមកហើយបងប្អូនដែលគេបូជាតួធំជាច្រើនដែលសុទ្ធតែជាប្រភពលុយកាក់របស់គណៈបកប្រជាធិបតេយ្យនឹងឯងគេទាញទម្លាក់វាចេះតែរីករាលដាលនៅក្នុងសង្គមទៅគេដល់ឡូវនឹងអ៊ំនិយាយពីរឿងថាហេតុអីក៏អ៊ំនិយាយថាតាមពិតអារឿងក៏ក្រិចរបស់ខាងផ្លូវភេទហ្នឹងគឺខាងឆ្វេងនេះគឺជាពពួកកក្រិចពីព្រោះអញ្ចឹងបងប្អូនបើយើងសង្កេតឃើញទៅពួកខាងស្ដាំដែលគេនិយាយអំពីរឿងណែពួកខាងស្ដាំដែលគេនិយាយអំពីរឿងប្រពៃណីប្រយ័ត្នប្រយែងក្នុងការទំនាក់ទំនងរវាងស្ត្រីនិងបុរសហើយនឹងការចរិតចរិយាផ្សេងផ្សេងវាពាក់ព័ន្ធទៅនឹងសិលធម៌នៃការគោរពដល់ព្រះអតិទេពឬក៏សិលធម៌របស់យើងអាចនិយាយថាវាសិលធម៌របស់ពុទ្ធសាសនាឯអស់នឹងឯងគឺពពួកខាងស្ដាំគេនិយាយអញ្ចឹងគេតែងតែនិយាយអញ្ចឹងពីព្រោះគេមានប្រពៃណីដ៏ល្អដែលគេត្រូវឲ្យមនុស្សនឹងឯងប្រយ័ត្នប្រយែងកុំឲ្យប្រហើនកងកាយដែលណែបញ្ចេញនៅកាមកិលេសដែលមាននៅក្នុងអារម្មណ៍របស់គេនឹងតាមចិត្តរបស់ខ្លួនណែឃើញទេពួកខាងស្ដាំនឹងឯងគឺអញ្ចឹងមិនមែនថាខាងស្ដាំនឹងអត់ខូចទេបងប្អូន
អ៊ំអ៊ំនិយាយនេះអ៊ំចង់បង្ហាញអានឹងសិនថាហេតុអីក៏អ៊ំនិយាយថាខាងឆ្វេងហ្នឹងគឺជាពពួកដែលខូចណែអឺជាងគេនិយាយពីភាគរយនោះគឺថាច្រើនជាងគេហើយប្រហើនជាងគេអ៊ំបង្ហាញយ៉ាងនេះបង្ហាញពីខាងស្ដាំភាគច្រើនគឺគេប្រយ័ត្នអាហ្នឹងគេអត់ភាគច្រើនគេប្រយ័ត្នមានអាខូចចឹងដែរវាមិនអត់ទេដើម្បីបង្ហាញថាហេតុអីក៏ថាឆ្វេងនឹងខូចបងប្អូនដឹងស្រាប់ហើយនយោបាយឆ្វេងគឺជានយោបាយដែលបើកចំហនៅទ្វាររបាំងអឺប្រពៃណីសិលធម៌ទាំងឡាយក្នុងរឿងគេភេទនឹងឯងគឺមហាជាងគេជាងឯងគឺពពួកខាងឆ្វេងនឹងជាអ្នកដែលបើកហើយបើកទៀតគឺពពួកខាងឆ្វេងនឹងឯងជាអ្នកបង្កើតឆ្នាំគេហៅថាពជាកំណើតឬក៏ឆ្នាំសម្រាប់កូនពួកខាងឆ្វេងជាអ្នកដែលបង្កើតណែការពារកូនវិធីការពារកូនសັບបែបយ៉ាងក៏ឲ្យមានកូនហើយក៏ពួកខាងឆ្វេងនឹងគឺជាពពួកដែលទៀមទាហើយអឺរករឿងគេរករឿងឯងទៀតហើយចោតប្រកាន់ជេរបតិចពពួកខាងស្ដាំដែលជាពពួកគេហៅថាពពួកណែនិយមជីវិតគេហៅថា pro life និយមជីវិតនឹងគឺបានសេចក្តីថាគឺពពួកដែលគេថាកុំពលូតកូនកុំសម្លាប់កូនកុំពលូតកូនកុំសម្លាប់កូនគេសុំអវតារទៀតថាបើអ្នកឯងចូលចិត្តណែចូលចិត្តទៅយកគ្នាតាពីអាភិសនេះថាបដារបស់ពពួកឆ្វេងនិយមនឹងណែសុំប្រយ័ត្នប្រយែងកុំឲ្យមានកូនហើយបើមានហើយសុំកុំឲ្យសម្លាប់ប៉ុន្តែនយោបាយរបស់ខាងឆ្វេងនៅក្នុងណែប្រទេសណាដោយប្រទេសណាទេបងប្អូននឹងឃើញអញ្ចឹងគឺគេក្នុងរូបភាពសិទ្ធិសេរីភាពនៃសិទ្ធិគេហៅថាសេរីភាពរបស់ស្ត្រីក្នុងរឿងក្នុងរឿងការបន្តពូជសេរីភាពរបស់ស្ត្រីក្នុងរឿងចាត់ចែងដងខ្លួនចាត់ខ្លែងចាត់ចែងខ្លួនប្រាណរបស់គេអ្វីទាំងអស់អាសេរីភាពនឹងហើយដែលសុទ្ធតែជាសេរីភាពបំផ្លាញប្រពៃណីទំនៀមទម្លាប់ដល់ល្អរបស់មនុស្សពីបរមបុរាណបងប្អូននេះអ៊ំនិយាយរឿងនឹងពីព្រោះអ៊ំជាអ្នកដែលធ្លាប់ដើរអញ្ចឹងហើយអ៊ំជឿថាមិននឹងស្អីទេខ្មែរប្រពៃណីរបលយោទេបើណែអានេះចាំអានេះកាលអ៊ំកាលពីមុនអ៊ំគិតថាអញ្ចឹងណាខ្មែរគិតទៅយូរតាអាឡៃតាប្រពៃនេះចុះប្រពៃនេះដល់សុកគេគេដើរដល់ណាដល់ណីហើយណែប្រុសហើយស្រីឆ្លាញ់គ្នាអានេះវាជារឿងធម្មតាឆ្លាញ់គ្នាឯងមិនចាំបាច់រៀបការវាជារឿងធម្មតាឯណាទាំងអស់អ៊ំជាអ្នកជឿទៅលើអញ្ចឹងបងប្អូនអ៊ំអ្នកជឿលើអញ្ចឹងកាលពីមុនណាហើយស្អប់អារឿងប្រពៃណីខ្មែរយើងនឹកប្រពៃណីរបស់ចិនហាមចេះហាមចុះអីណាជួនកាលដៀលគេទៅទៀតក៏ប៉ុន្តែតាមពិតបងប្អូនជាទីគោរពប្រពៃណីរបស់ខ្មែរប្រពៃណីរបស់អាមេរិកពពួកខាងស្ដាំដែលគេហៅថាពពួកអភិរក្សពពួកណា conservative នឹងឯងគឺដូចគ្នាខ្មែរយើងចឹងបងប្អូនតឹងតែងណាស់អំពីរឿងអាហាភីអំពីរឿងធ្វើអ្វីប្រទេសផ្ដាស់នឹងឯងមែនបានសេចក្ដីថាគេអត់ចេះយកគ្នានោះទេគេយកគ្នាក៏ប៉ុន្តែប្រពៃនេះនឹងឯងបានទប់ស្កាត់មិនអោយមនុស្សនឹងឯងណែប្រើប្រាស់នៅកាមកិលេសដែលខ្លួនជាប់មានមកជាមួយនឹងខ្លួនឯងនឹងឯងធ្វើប្រទេសផ្ដាស់ពីព្រោះតកាលណាធ្វើប្រទេសផ្ដាស់ទៅវាបណ្ដាលអោយរចនាសម្ព័ន្ធរបស់គ្រួសារនឹងវាខ្ទេចខ្ទីរចនាសម្ព័ន្ធរបស់គ្រួសារនឹងវាអត់រៀបរយហើយវាអត់ទៅតាមដំណើរប្រពៃណីដ៏ល្អដែលអ៊ំនិយាយថាអាដំណើរសេរីភាពអន្តរធានរបស់លោកខាងលិចដែលចាប់ដើមឡើងដោយសារតែពួកឆ្វេងនឹងឯងបានរុញច្រានបំផ្លាញរចនាសម្ព័ន្ធរបស់គ្រួសារដែលកើតចេញទៅជាជំងឺសពថ្ងៃដែលយើងមើលឃើញនេះជំងឺសពថ្ងៃយើងហៅថាជំងឺ
អណ្ដោធានអាចំងឺអាផ្ដេសផ្ដាស់អចរិយាសម្បត្តិមិនទទួលខុសត្រូវរបស់មនុស្សផ្ដេសផ្ដាស់នៅក្នុងសង្គមនឹងឯងវាកើតឡើងអញ្ចឹងហើយគួរឲ្យអណោចអធម៌ណាស់បងប្អូនជាទីគោរពពពួកខាងឆ្វេងនឹងគេច្រៀងចម្រៀងដៀលថាពពួកខាងស្ដាំនឹងឯងណែរដ្ឋបិទបង្ខាបង្ខាំងបង្បិទសិទ្ធគេបំពេញសិទ្ធសេរីភាពរបស់គេទាំងឡាយពាក់ព័ន្ធទៅនឹងរឿងណែពាក់ព័ន្ធទៅនឹងរឿងណែរឿងសិទ្ធរបស់ស្ត្រីសិទ្ធរបស់ខ្លួនប្រានគេដែលអ៊ំនិយាយថាឲ្យគេទៅដេកយកគ្នាតាមចិត្តមានកូនឯងហើយមិនត្រូវការនឹងឲ្យគេណែឲ្យគេលូកច្បាច់បំបែកក្បាលនឹងទាញចេញមកដោយសាច់ក្រកដែលអត់បានការអីចឹងសាហាវណាស់បងប្អូនសាហាវណាស់ហើយដែរក៏អ៊ំមើលឃើញអស់នឹងណែហើយអ៊ំនិយាយអស់នឹងវាកាន់តែច្បាស់នឹងពីព្រោះអ៊ំជាមនុស្សដែលបាត់ស្ដាំអ៊ំជាមនុស្សដែលធ្លាប់នៅខាងនោះដែលដឹងថាអានឹងគឺជាផលហើយคล้ายទៅជាជំងឺរបស់សង្គមអាជំងឺដែលមនុស្សអត់ទទួលខុសត្រូវជាច្រើនបងប្អូនគិតមើលណាសត្វឈ្មោលគឺជាសត្វដែលចូលចិត្តដោយញីប្រុសនឹងណាបងប្អូនគឺជាសត្វឈ្មោលសត្វឈ្មោលគឺជាសត្វដែលចូលចិត្តដោយញីហើយសង្គមប្រពៃណីដ៏ល្អទេដែលបានតាក់តែងក្បួនតម្រាប្រពៃណីនឹងដើម្បីឲ្យទៅជាគ្រួសារហើយឲ្យទៅជាការថែរក្សាគ្រួសារការទទួលខុសត្រូវឯផ្សេងផ្សេងហ្នឹងណាហូចចប់បើគេនិយាយអំពីរឿងណែបណ្ដោយឲ្យមនុស្សនឹងឯងទៅយកគ្នាបានតាមចិត្តដោយបំពេញនៅសេចក្តីត្រូវការខាងផ្លូវណែកាមកិលេសដែលយើងហៅថាកាមទេពនោះឯងបំពេញអានឹងឯងតាមចិត្តដោយមិនចាំបាច់ទទួលខុសត្រូវបងប្អូនឃើញកាលណាអញ្ចឹងវាជំរុញឲ្យអាឈ្មោលជំរុញឲ្យអាឈ្មោលបងប្អូនដឹងស្រាប់ហើយដែលអ៊ំនិយាយថាបើមនុស្សប្រុសនឹងឯងបើជាទទួលខុសត្រូវគេហៅថាបរោះបើអត់ទទួលខុសត្រូវទេគេហៅថាឈ្មោលឈ្មោលវាដូចឆ្កែអញ្ចឹងបងប្អូនមិនឃើញទេដូចឆ្កែដូចមន់ដូចជ្រូកដូចអីចឹងវាមានដែលទទួលខុសត្រូវឯណាវាគ្រាន់វាចូលចិត្តថាបើសិនជាមានមេច្រើនវារឹតតែពាក់ហើយវារឹតតែបានសុបាយទៅទៀតពាក់ហើយពាក់ពីមួយទៅមួយហើយអត់ចាំបាច់ទទួលខុសត្រូវឯងដល់អញ្ចឹងទៅអ្នកណាគេជាអ្នកវេទនាគឺស្ត្រីបងប្អូនគឺស្ត្រីចំណុចនឹងផងដែរដែលអ៊ំចង់និយាយថាបងប្អូនដែលយុវជនដែលលងខ្លួនទៅឲ្យនិន្នាការឆ្វេងវាបោកប្រាស់ហ្នឹងសូមជ្រាបថានិន្នាការឆ្វេងវាបោកប្រាស់ដែលនិយាយថាសិទ្ធិសេរីភាពនៃខ្លួនប្រាណរបស់អ្នកឯងចេះចោះអស់ហ្នឹងពពោះអាគេហៅថាស្អីណែខ្មែរយើងហៅអីហ្នឹងគេហៅថា farm អាហ្នឹងនៅ NGO របស់ខ្មែរមានបងប្អូនគេហៅថា family planning ណាសូមជម្រាបថាអ៊ំមិនអត់ដឹងទេ family planning ហ្នឹងវាមានចំណុចល្អគឺគេជួយកុំឲ្យគ្រួសារក្រនឹងឯងមានកូនច្រើនពេកឲ្យចេះចាត់ចែងឯណាចឹងវាចឹងហើយក៏ប៉ុន្តែ family planning នឹងឯងវាទៅជាមួយនឹងអារឿងរុញច្រានឲ្យវាយកគ្នាតាមចិត្តរឹតតែសេរីទៅដែលបណ្ដាលឲ្យអាឈ្មោលនឹងឯងវាយកព្រៀបហើយអត់ចាំបាច់ទទួលខុសត្រូវគឺសង្គមនឹងរងទុក្ខវេទនាកាន់តែលខេលខាទៅដោយក្នុងសង្គមរបស់អាមេរិកសប្តាហ៍ថ្ងៃនេះគឺដោយសារតែសង្គមនឹងឯងវាមានអាពួកអត់ទទួលខុសត្រូវនឹងវាមានច្រើនភាគរយហើយអាភាគរយវាចេះតែកើនទៅកើនទៅយើងឃើញសញ្ញានឹងច្បាស់លាស់ណាស់ភាគរយរបស់ពពួកដែលអត់ទទួលខុសត្រូវនឹងវាកើនឡើងកាន់តែច្រើនឡើងនៅពេលជាមួយគ្នានឹងយើងឃើញភាគរយនៃប្រជាជនដែលគោរពកាន់សាសនាគោរពកាន់សាសនាគ្រឹះសាសនាគ្រឹះនៅស្រុកនេះវាជាគោលនោះណាពពួកសាសនាគ្រឹះនឹងក៏កាន់តែថយទៅថយទៅពពួកអាប្រុសដែលคล้ายទៅជាឈ្មោលបង្កើតកូនឲ្យទៅជាឈ្មោលអាឈ្មោលនឹងឯងវាកាន់តែកើតច្រើនឡើងនៅក្នុងសង្គមអាមេរិក
cứ sắp tới chỉ lát tập phần này cứ sắp tới chỉ lát tập phần này sắp chỉ phần rồi bỏ ẩm bơ này vô bài tổ sản nạ để ban hai chỗ nộp nông xong cùng ảm rích nông rồi dạ bê xàm xe sắp chân nằm còn lo tổ nế để ông khơi như bị bố cả lời ông tập mô đó ông khơi xong cùng kê nè nọ bà sao chờ nó có bàn tay xong cùng nè lẹ khẻ lẹ lo ọt tù khó trâu nâng căn tài tròn tàu tròn trâu hơi xong cùng nè xây xây và cả mọi dụ bì bày nọp nâng ấy về tàu riêng về dô khăn yên tạp bì nâng ấy căn tài tròn tàu tròn trâu hồi ảnh nâng cứ chê lát tà phá đè bằng hai chân bà bồn nâng cứ chê lát tà phá chú ba lúa đè bằng hai thà bằng hai thà ế bà bồn chê tì gà rộp ông nó khơi rương mùi mà chăm tàu nà chăng ai đè sân cung khả mẹ bà bồn sân cung khả mẹ sân cung khả mẹ chân phía khuôn khả mẹ đè mọc ảm rích ná bằng phôn nè để thành công mai chun phía khuôn mai để mọc ảm rệt nhá bộ bộ để nè cái hào thả bộ bộ để ông hào thả bộ bộ để bọc vô lưỡi rót như chẳng là bọc vô lưỡi rìa nưng bộ bộ để cuốn ba nè bộ bộ để bọc vô lưỡi rìa nè cuốn ba nưng kê bàn thơ ỏi khuôn kê cua sa kê tàu chuyển nè thu thi ai na chẳng tới bị bước cái bao giờ lười rẻ nè để giờ lười rót để làm hào thà lười rẻ nâng anh việc bà bái gặp anh đấy cái ban do anh nâng tới chỉ chuẩn tôi tới chỉ chal run cái đồng chỉ vật cua sa bà kia tới quan bà tới anh nâng bộ phụ quan bà tới gặp anh đấy bộ phụ hôm nay để ắt cả sầm tối bộ phụ hôm nay để ắt cả ông như vậy nấy bộ phụ hôm nay để bọc vô lùi rọt để ông hào thả lùi riêng nâng anh sở nhá đôi khi nha bộ phụ để ọt cá ná sở nhá đôi khi nha để ông dây chân cứ bộ phụ nâng tùm nế hai bộ nâng chìa bộ phụ để ông hào thả chìa bộ phụ để tàu si khơi nó hàng cái tiêu tàu si cái tiêu chờn chương kê bằng phót bị bố quát ọt thua cả ấy thế hay đào ắt thưa cài đấy đào bao bao đăng cái thơ mai chứ đào rô đào chai chồng sậy hồi nè hồi đây bà pon đào ắt thưa cài nâng ai mua chấm nuôn nâng co sậy nâng co đào rô pro đào rô pro họ miền cua sa là nâng rồi hốt đào tàu cái đồ kia để cho mùi anh dọc đây anh dọc đây anh đó anh đứng về chia là bang sọc đi cái tầm nếp na ai na chẳng tớ bảo bổn sao há mà cái thôi chẳng hay bổn cái thôi chẳng hay anh đứng ở đây sẽ nhà để ông dây mình chắp ba luo thả cứ chỉ cho là na rồi bao chuyện nhưng ấy để bẹp pon tàu nương rương hay đấy có thả cho là na nhưng ấy bằng plan cửa xa hồi ta cá na bẩm plan cua sa hay bảo ôn na thọ cam phật bảo ôn mờ chấp bà lo chẳng đâu cá na bẩm plan cua sa hay cứ bẩm plan sằng côm rồi bạc luôn hay để kết tập bị si để ôm hào thạch đằng cầu đuông nâng ấy nâng si đâm xoài nâng ấy ôi rồi lùm hay và ôm miệng đâm xoài si nâng tạm đòn ní chữ riêng thôn ngô na cả bên ta nè để cực khẩy nâng cứ kệ bè dọc phòl bà dọc ấy lâu nê. Hãy nạ để mình toàn chôl tộc nông lẹ khả nạ nâng trâu bì nứt mơ hãy cực luôn anh tao ta chẳng ai côn dường nâng tàu chữ chmô rư có khám prăng viê nâng khám prăng thay ra xa viê nâng ai tàu chữ bò rò. Dễ chăng ông mình kịch về ông bị nè ca từ tuổi khó trâu đấy để ông bàn như vậy thà cứ đòi xa ta ca vùng ven và pli và plơ rồi bảo ông cà pì nấu khmer để bằng cát côn mọc hay ông cướp cướp hay thay ra xa mình bàn trầm trâu côn rồi bảo ông ati pì nâng cứ chia côn cứ chia bọc côn để trầm trâu đòi luôn anh ta mỏng ta ati mùi nè
ទី 1 នឹង វា អត់ មាន ប្រពន្ធ ណា សង្ឃឹម ថា វា មាន ប្រពន្ធ ទៅ ប្រហែល ជា វា ត្រង់ អី ក៏ មិន ដឹង ទេ ថា ក៏ ប៉ុន្តែ សប្តាហ៍ ថ្ងៃ នឹង វា សប្បាយ នឹង នគរ ដែល សម្បូរ ទៅ ដោយ សេរី ភាព បាន សេចក្តី ថា វា ដូច មេ ស្វា អញ្ចឹង ដល់ យក ណា ដល់ យក កូន គេ នឹង មិន ទៅ មិន ទៅ បខំ ទេ ណា ក៏ ប៉ុន្តែ អា កូន គេ ជា កូន ស្រី គេ ជា ច្រើន នឹង ឯង វា រត់ រក ណា វា រត់ រក អា ឈ្មោល នឹង វា ដោយ ឈ្មោល បងប្អូន វា ដោយ ឈ្មោល ដោយ មហូប អាហារ ចំណី អាហារ នៅ ស្រុក នេះ ដែល សុទ្ធ តែ បំប៉ន បំពេញ អា រឿង កិលេស កាម កិលេស កាម ទេព នឹង ជំរុញ ឲ្យ រត់ តែ ខ្លាំង ឡើង ខ្លាំង ឡើង ទៅ បាន ជា វា មាន អបតភូត នឹង កាន់ តែ ខ្លាំង ឡើង រួច ចរិត ចរិយា ប្រពៃណី របស់ សង្គម ទាំង មូល នឹង វា លឺ សូរ តែ ពី រឿង សិទ្ធិ សេរី ភាព របស់ ស្ត្រី នឹង វា រឹត តែ បំផ្លាញ ស្ត្រី ខ្លួន ឯង នឹង តែ ម្ដង បងប្អូន ចាំ មើល ទៅ សក់ ខ្មែរ នឹង គឺ ថា ខំ ប្រឹង តបតល់ ពី រឿង នឹង ជា នេតិ កពិត មតេ ខ្មាំង សុំ ឲ្យ សុខ ហើយ សប្បាយ ផង បាទ